ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំម្ដងទៀតហើយថ្ងៃនេះនាងខ្ញុំមកបង្ហាញបងប្អូនទាំងអស់គ្នារបៀបធ្វើស្ក្រាប់ប្រឡីគឺវិធីងាយៗបងប្អូនទាំងអស់គ្នាប្រឡីរមៀតហើយនឹងអំពិលទុំហើយនឹងទឹកខ្មុំហើយនឹងស្រាសសុតយើងចំនួនកន្លះលីត្រហើយជាដំបូងគឺមានស្រាសសុតយើងនឹងកន្លះលីត្របើខ្ញុំដាក់មេវាខ្ញុំនៅតាមស្រុកស្រែចឹងខ្ញុំសុំគេថាទៅមួយមីងពូមីងចឹងណាសុំទិញគេមេស្រាក្បាលស្រាប្រាប់គេថាក្បាលស្រាចឹងទៅយកកន្លះលីត្រហើយនឹងទឹកខ្មុំ15ស្លាបព្រាបាយទឹកខ្មុំសុតទឹកខ្មុំនៅតាមព្រៃយើងហ្នឹងទឹកខ្មុំផ្លាត់យើងហ្នឹងហើយនេះអំពិលទុំកន្លះគីឡូហើយម្សៅរមៀតកន្លះខាំហើយម្សៅបលៃនេះគឺ3ខាំចំនួន3ខាំរមៀតយើងកុំដាក់ច្រើនពេកព្រោះវាលឿងខ្លាំងចឹងណាបងប្អូនអរគ្នាយើងដាក់បលៃរឿងច្រើនហើយវិធីនេះគឺប្រើសម្រាប់បងប្អូននារីនារីហើយសំខាន់បំផុតនោះគឺបងប្អូនដែលគាត់ឆ្លងតលេរួចគឺប្រើល្អមែនតែនគឺដែលបងប្អូនគាត់ឆ្លងតលេរួចចឹងគឺសរសៃគាត់ខ្ចីគាត់ប្រើហ្នឹងទៅគឺធ្វើឲ្យសរសៃយើងក្តៅហើយយើងធ្វើតែអញ្ចឹងទុកបានហើយព្រោះធ្វើទុកនេះបានយូរមែនតែនបាន 5-6 ខែអត់ខូចទេនឹងឯតោះបងប្អូនអស់គ្នាចាប់ផ្ដើមមកណាបងប្អូនអស់គ្នាចាប់ផ្ដើមមុនដំបូងគឺយើងច្បាច់អំពិលទុំប៉ុន្តែអំពិលទុំហ្នឹងយើងច្បាញ់ឲ្យរុំទៅបើចង់ឲ្យទុកបានយូរយើងក៏លាយទឹកបងប្អូនអស់គ្នាយើងយកស្រានេះចាក់ចូលអំពិលហ្នឹងមកហើយយើងច្បាច់វាច្បាច់ហើយយកគ្រាប់ហើយនឹងកាក់យើងបោះចោលអស់យើងយកតែនេះវាទេយកតែទឹកវាដាក់សិនដាក់ប៉ុណ្ណឹងសិនចាំយើងទុកដល់ច្បាច់ហើយវិធីនេះងាយងាយមែនទែនបងប្អូននៅទិញដូចថាបងប្អូននៅតាមខេត្តអាចធ្វើហើយបងប្អូនខាត់មួយសប្តាហ៍2ដងទៅ3ដងទៅបងប្អូនអស់គ្នាល្អមែនទែនវិធីនេះហើយសម្រាប់បងប្អូនដែលគាត់មានទម្ងន់ក៏អាចប្រើបានដែរហើយសំខាន់ផងគឺបងប្អូនដែលគាត់ទំនឹងឆ្លងទៅលើរូគឺល្អមែនទែនហើយទុកបានយូរទៀតវិធីនេះម្សៅប្រឡីស្ក្រាប់ប្រឡីនេះគឺធ្វើទុកបានយូរបើបងប្អូនចង់បានយូរខ្លាំងទុកបានរាប់ឆ្នាំបងប្អូនដាក់ទូទឹកកកគឺអត់ខូចទេបើយើងទុកនៅខាងក្រៅគ្របទុកយើងនៅថាយើងធ្វើអីហើយយើងយកទៅដាក់នៅក្នុងកឡដាក់កឡមួយយើងដាក់នៅប្រចាំការនៅក្នុងបន្ទប់ទឹកយើងអញ្ចឹងក៏បានប៉ុន្តែទឹកទៅបានតែជា 5-6 ខែណាដូចយើងដាក់ទូទឹកកកគឺវាល្អវាងាយខូចទេហើយចាំតិចខ្ញុំនឹងណែនាំវិធីប្រើនេះយើងខ្ញុំណែនាំវិធីយើងធ្វើសិនព្រឹងសំចាំតិចខ្ញុំនឹងធ្វើរៀបខាត់ខាត់យើងប្រើអ្វីខ្លះណាបងប្អូនអស់គ្នាខ្ញុំចាំមកផ្លែបងប្អូនអស់គ្នាខ្ញុំច្បាច់អំពិលសិនចាំទៅទៀតជុំមកចាំយើងជប់គ្នាសាយុទ្ធថ្ងៃទៀតចាហ្នឹងហើយបងប្អូនអស់គ្នាឥឡូវអំពិលយើងច្បាច់រួចរាល់ហើយហើយយើងចាប់តាមយកខ្លួនទៅចាំខ្លួនយើងដាក់ទៅសម្រាប់យើងលាយជាមួយម្សៅរមៀតម្សៅបលៃបងប្អូនច្បាច់ហើយបងប្អូនយកអីកម្រងក៏បានដែរកម្រងអត់ស្អាតណាមានកាក់អំពិលកាក់អីណាហើយបន្តមកទៀតគឺទឹកខ្មុំចំនួន15ស្លាបព្រាដាស្លាបព្រាអស់ស្លាបព្រាបាយសំទោសនេះស្លាបព្រានេះស្លាបព្រាបាយយើងណាបងប្អូនអរគុណ
យបន្ទាប់មកទៀតយើងដាក់ម្សៅរមៀតចំនួនកន្លះខាំកុំដាក់ច្រើនពេកបងប្អូនអាហ្នឹងគឺយើងដាក់ខ្លាំងទៅគឺវាលឿនហើយបើបងប្អូនមានក្បាលប្រលមីតក៏បានដែរក្បាលនេះក៏ល្អដែរព្រោះវាជួយវាជួយដូចថាបញ្ហាវាមានដូចថាមានសម្លាប់មានអីចឹងណាហើយបន្ទាប់មកទៀតយើងដាក់ម្សៅប្រលីចំនួន3ខាំយើងដាក់ឲ្យកូរចូលគ្នាមកបងប្អូនធ្វើទុកបានរាប់ខែហើយបន្ទាប់មកទៀតយើងដាក់ចូលហើយយើងកូរវាឲ្យសព្វខ្លាំងជាល្បាយមួយហើយកូរចូលគ្នាណាបងប្អូនអរគុណហើយរង់ចាំមកដែរបងប្អូនអរគុណចាំក៏ថាចាំយើងជួបគ្នាខាងថ្មីទៀតចានឹងឯងបងប្អូនអរគ្នាឥឡូវខ្ញុំលាយរួចដូចហើយគឺវារូបរាងយ៉ាងចឹងបងប្អូនអរគ្នាហើយបងប្អូនទុកបានយូរមែនតើទុកបាន 5-6 ខែអត់ចេះខូចទេហើយបើបងប្អូនមានទូទឹកកកទេគឺក្រាន់តែល្អហើយនឹងបន្តទៀតខ្ញុំនឹងប្រាប់របៀបដែលយើងខាត់ទេបងប្អូនដែលខាត់គឺយើងដួសចំនួនដែលយើងនេះទៅចំនួនដែលមកខ្លួនយើងយើងប្រើប្រមាណគឺយើងដាក់ខាងទៅហើយយើងដាក់ចូលក្លោបងប្អូនអរគុណមានក្លោចេះខ្លួនហ្នឹងបានដែរដាក់វាហើយយើងមូលគម្របទុកនៅក្នុងបន្ទប់ទឹកយើងក៏បានដែរកុំឲ្យភ្លេចហើយខាត់មួយសប្តាហ៍ពីរដងទៅបីដងគឺវាអត់មានប៉ះពាល់សុខភាពទេវាមិនប៉ះពាល់សុខភាពស្បែកយើងព្រោះបោះនេះគឺធម្មជាតិហើយក្លិនវាឈ្ងុយមែនទែនហើយរាងឈួលបន្តិចព្រោះយើងប្រើស្រាហើយសំខាន់បងប្អូនត្រូវជ្រើសរើសយកស្រាសុទ្ធណាបងប្អូនអរគុណគឺល្អមែនទែននឹងឥឡូវចាប់ដើមយើងធ្វើរបៀបស្រាយើងយកមកហាត់ក្នុងដៃយើងនឹងយកកូនចានមកដាក់ចំនួន2ស្លាបព្រាបាយណាហើយបន្ទាប់មកទៀតយើងដាក់ទឹកដោះគោឆៅទឹកដោះគោឆៅយើងនឹងយើងដាក់មកចំនួនដែលយើងត្រូវដាក់យើងដាក់ច្រើនពេកឬមួយក៏កុំខាប់ពេកណាយើងដាក់មកសមល្មមហើយបន្ទាប់មកទៀតមានយ៉ាអូយើងដាក់យ៉ាអូយ៉ាអូយើងដាក់ក៏សមល្មមដែរបងប្អូនដាក់ស្មានមើលទៅដាក់ឲ្យកូរវាសព្វហើយមុននឹងបងប្អូនដែលខាត់ទៅបងប្អូនអរគ្នាកុំភ្លេចណាយើងមុជទឹកឲ្យស្អាតហើយចាំយើងមុជទឹកឲ្យស្អាតហើយចាំយើងយកល្បាយនេះយកមកខាត់នៅដងខ្លួនរបស់យើងហើយទុករយៈពេល30ទៅ40នាទីបងប្អូនអរគុណទុកយូរកាលណាល្អកាលណាព្រោះឲ្យវាចូលស្បែកយើងយើងធ្វើយ៉ាងទៅឬមួយក៏ដាក់ថែមតិចទៀតរៀងទឹកយើងនឹងតិចទៀតក៏បានដែរហើយវិធីធ្វើនេះងាយងាយបងប្អូនអរគុណហើយប្រើបានចាប់ពីអាយុ15ឆ្នាំឡើងទៅយើងរួមមនុស្សដែលពេញវ័យហើយគឺប្រើល្អមែនទែនហើយសម្រាប់បងបងនារីគឺតែគាត់រេតនឹងមករដូវគឺប្រើកាន់តែល្អគឺពេលនោះគឺរុនស្បែកយើងវាបើកហើយមួយទៀតគឺបងបងដែលគាត់ខ្ញុំឆ្លងទន្លេរួចគឺក៏គាត់ថាល្អមែនទែនដែរគឺគាត់ឲ្យសាយឆាប់នេះគាត់ដៅទៅសាយធម្មតាបងប្អូនខ្លះគាត់មានវិធីឆ្លងទន្លេរួចគឺគាត់ហូបឆ្នាំហូបអីឲ្យឲ្យទៅសាយយើងស្អិនអយចឹងណានេះយើងហូបឆ្នាំផ្សេងក៏បានហើយយើងប្រើនេះខាត់ក៏បានដែរ
គ្រាប់បងប្អូនទិញទឹកដោះគោឆៅមកហើយយ៉ាអ៊ូដាក់នៅក្នុងផ្ទះយើងមកយកងាយខោយករបស់ហ្នឹងហើយប្រើល្អមែនទែនហើយបងប្អូនខ្លះគាត់ចង់ធ្វើជាលុកក៏បានដែរគាត់ធ្វើលុកក៏បានដែរព្រោះវិធីនេះគឺយើងធ្វើហើយវាងាយខូចទេមិនដូចយើងធ្វើសុទ្ធធ្វើស្រស់នេះយើងធ្វើរបៀបបល័យឬមួយបល័យហើយលីមីតដែលវាដូចថាស្ងួតអញ្ចឹងទៅយើងធ្វើឲ្យទុកបានយូរហើយសម្រាប់ប្រើនេះគឺល្អមែនទែនសម្រាប់កោសិកាចាស់ចាស់ជំរះជំរះកោសិកាចាស់ចាស់ហើយធ្វើឲ្យស្បែកចាំស្បែកសភ្លឺរលោងមានទាំងវ័យហ្នឹងហើយវិធីធ្វើគឺមានតែប៉ុណ្្នឹងទេបងប្អូនអរគ្នាគឺងាយងាយបើបងប្អូនពេញចិត្តសូមជួយ subscribe like ឬ share ដើម្បីបានវីដេអូថ្មីៗទៀតហើយបើមានចម្ងល់អ្វីអាច comment នៅខាងក្រោមបានសួរនឹងខ្ញុំបានហើយវីដេអូនេះខ្ញុំធ្វើខ្ញុំផុសមកសប្តាហ៍ទី2វីដេអូគឺបងប្អូនអាចតាមដានទស្សនាខ្ញុំនឹងមានវិធីធម្មជាតិថ្មីថ្មីទៀតនឹងឲ្យអរគុណច្រើនបងប្អូនអរគុណសូមឲ្យសំណាងល្អសុខភាពល្អទៅអស់គ្នាហើយបើបងប្អូនរកទិញស្រាអត់បានអាចតាក់ទៅមកតាមនឹងខ្ញុំបានខ្ញុំក៏មានដែរស្រាខ្ញុំយកមកពីស្វាយរៀងគឺបិទល្អមែនតែនគឺបិទអង្គសុទ្ធអង្គស្រាយ៉ាងហ្នឹងនឹងមានតែប៉ុណ្្នឹងទេបងប្អូនអរគុណបាយបាយសូមអរគុណល្អសុខភាពល្អទាំងអស់គ្នា